មួយនេះបាទ រីត្រីដូចគ្នា រីត្រីព្រោះរីត្រីអត់មានតែងជួយផងមិនរីត្រី ហ្នឹង តែ ណែ គាត់ ណែណែ Cypher Cypher ពេលនេះមិនមែនលេង hero ញោះគេទេណា Cypher ប្រយ័ត្នយ៉ែង Hero ចូលស្គី បាទ ទៀត យ៉ាត់ចូលចិត្តញោះគេអេគេតែងចង់ make play តែ Bimo អញបាត់បង់ first បាទជាមួយនឹង Bimo ជុំកដុំឆែមកែបឆាអាយ៉ាអាយ៉ាអញនឹងមាន game 5ភ្លាមៗជាមួយនឹងកាប់ទៅលើ Cypher មួយបុច2 hero តាក់ទីងទីងទីងតាក់ទីងទីង ហ្គេម5 ដូចតែនិយាយថា game នេះ Team Wing Esport late game ក៏គេមាន damage early ក៏គេមាន damage បាទប្រយ័ត្នប្រយែងប្រយ័ត្នប្រយែងខាងលើជាមួយនឹង live បាទអត់បញ្ហាទេនៅបន្តការ farm បានមកវិញដូចគ្នា បាទចឹងភ្លាមភ្លាមបាយមិញជាមួយនឹងការចាយ spell ពី Cypher គាត់ចង់ cover ទៅលើ Bimo ដែរតែ Bimo ឆ្ងាយពេក ខ្ញុំគាត់សម្រាប់ចិត្តយក file ណាគេនេះបាន front line តែបានលេងមួយបាដាំងណា គាត់ត្រូវយក front line មួយដែរ ជុំក្រក់យកនេះ ណា ក្រក់ប៉ុណ្ណាណី បាទ Hero immune skill មកកណោ គាត់អាច make play បាន ហ្នឹងហើយហើយ front line បើក map អាយ៉ាកាប់មួយ Cypher Cypher ដាច់ទៀតឬមួយក៏ដាច់ដាច់ Cypher បន្តទៀតតែណាមិញជាមួយនឹង Saxo បណ្ដោយជាប់ Terrify អាយ៉ាបើក Animate ដើម្បីដកថយទេតែអត់ចង់ជាមួយនឹងការដើរវិញដេញវាយ Denzo Flicker ដកថយមួយដូចគ្នាផងដែរជាមួយនឹង Saxo ដាក់ Map Pro តែបាត់បង់ជីវិត Cypher 2ដងហើយតាម level 2ឯង បាទដោយតែបាននិយាយតាំងជាមួយនឹង High Loss តាមប៉ះម្ដាងហើយជាប់នៅជាមួយនឹងជញ្ជាំងម្ដាង ណាឆ្កឹងណាគ្មានទៅអីចេញ ចំគាត់ បើក្រក់បើកដៃរត់ប្រុចយក គាត់ស្រឡាញ់ Selena បង YP គាត់ស្រឡាញ់ Selena ឲ្យ Bimo ពេកណាហ្គេមនៅពេលដែល pick Selena មកគេ pick ចេញបាក់សៀធ្ងន់យកបងធ្ងន់យកមកជាមួយនឹងការគប់ឆ្មោចក៏ចំដែរបាបាសាបាបូជាមួយនឹងការដោពី Spider អត់ដាច់ទេរីត្រីបានជាមួយថតដេញវាយយកតាមដល់ជាមួយនឹង Saxo ដេញ lock បាក់អត់មែននឹងนุ่ងนุ่ងនឹងនឹងนุ่ងนุ่ងនឹងចូលជាប់ counter គ្នាឯងយកតាមដល់ជាមួយនឹង K តាសូមិនខ្ជូតយ៉ាងណាមិញជាមួយនឹង Saxo អូពីជុំមួយផុតដែរជាមួយនឹងការគប់ខ្មោចក៏ជាប់ដូចគ្នាបាន2រយក៏ដូចជាថតមួយដែរ ដល់រត់រួចហើយបាត់ផ្លូវឲ្យវាយពីណា សុំលេងចឹងបង ជាប់ទាំងពីរមែនណា ហ្នឹងទៅពីរហ្នឹងទៅពីរហ្នឹង បាទ សុំ អាយ៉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 ាអូ អានេះចូលថារត់រួចផងហ្នឹង ណា ហ្នឹងពីរនាក់បាទ អត់ទេហ្គេមហ្គេមនេះចេះហ្គេមនេះបើឈានទៅដល់ថា mid game អី12 13នាទីឡាយក៏សប្បាយតតែបើសិនដល់ late game ដែល full damage ដូចគ្នាអត់ស្រួល ឡាយក៏ មួយ សប្បាយ silent ដែរក៏សប្បាយដែរតើឡាយសប្បាយតតចឹងគាត់ តែនេះទេ ចំណាយពេលយូរ យ៉ា តែពេលយូរវាយ back សៀមិនណយណា បាទប៉ុន្តែអ្វីដែលសំខាន់នេះចាំតែ make play ចេញពី Bimo បើចាំ Bimo ចង់វាយ K តាងបាទតែមិនបាញ់មិញហាក់ដូចជាចំណេញសម្រាប់គាត់ខ្លាំងមែនតើដោយសារបានអេអត់បានថតថលតែបាន2 kill 2 kill បាទបានថតថតែបាន2 kill តែខាងក្រោមចេញ map មានការឃើញបើក map ផងដែរពី hero ដេញចាប់លើ set អត់បញ្ហាទេជាមួយនឹង set អត់ខ្វល់បើក element ឆយវាយតែម្ដងសាក់ស៊ូម្ដងនីងនីងអាយ៉ាដូចជាមិនតាន់តាន់ទេ damage reduction នៅមិនតាន់គ្រប់គ្រាន់នោះទេជាមួយនឹង set អូយ ចំគាត់ទៅចង់ធ្វើអីគេឡៃមិញមិញខ្ញុំឃើញ map ឡៃមិញមិញអត់គួរថាទៅសោះហ្មងតែដល់ពេលហើយខាង team mate គេឃើញ map ដែរ បាទ បាទ team mate គេឃើញ map ដែរ និយាយទៅហ្គេមនេះមានអារម្មណ៍ថា team mate គេចង់តែលេងជុំជុំបោះសាន់ត្រូវទៅវាយទៅបោះសាន់ទៅតេស្តឈាមទៅគាត់ធ្វើតែចឹង បាទ មើលទៅគាត់ធ្វើតែចឹង ខាងលើប្រឡាយប្រឡាយគេចង់ធ្វើអ្វីម្យ៉ាងចាំមើលមើលជាមួយនឹងឡាយបាទ Go Grip mid lane K tank ក៏កាក់ map បើក map ដូចគ្នាផងដែរ mid lane អាចនឹង game នេះអាចយើងសង្គ្រាមដូចរៀងញឹកញាប់ហើយបងកា ណង សង្គ្រាមវាយគ្នាដូចរៀងសង្គ្រាមគ្នាដែរភ្លាមភ្លាមបើយើងមើល King Airy កាត់ lane មួយចំណេញមែនតើជាមួយនឹងការកាត់ lane ហើយដើរមកថថយកតែម្ដងអញ្ចឹង game នេះ yes set ត្រូវតែមកអញ្ចឹង set បើសិនជាចង់ clear lane មកអត់តនេះមកមកអត់តនេះមកអត់តនេះ ចឹងភ្លាមភ្លាមជាមួយនឹង Bimo ចំណាយ flicker មួយផងដែរគប់ខ្មោចមានការដចដែរទេជាមួយនឹង Spider ធ្លាក់ក្តាប់ឡតតែ first gear បាត់ហើយភ្លាមភ្លាមជាមួយនឹង Spider ឡូខ្លាំងមែនតើជាមួយនឹង Spider ទៅណាបែក Killing Spree ចូលលួនលើ King Airy ដេញវាយយកតាមនោះជាមួយនឹង Enzo flicker មកខាងក្រោយវាយបាស៊ីជាប់ហេតុតាំងលូតដំយកតាមនោះជាមួយ King Airy ក៏ដូចជា Cypher តាន់យកតែមែនតើដោយសារការីមិនទាន់មាន damage អីគ្រប់គ្រាន់ក្នុងការ join team fight នោះទេអាយ៉ាអាយ៉ាអាម៉េចអាម៉ាចេះមានការ snowball ទៅហើយជាមួយនឹងសមាជិករបស់ team Max ចូល invade ជាមួយនឹង Pop Pop បន្តទៀតដូចគ្នាជាមួយនឹង Saxo មានការធ្វើជា front line ជាមួយនឹង Pro Set ក៏ដូចជា K តាំង So ខ្ជូតជាប់ខ្មោចបាត់ទៅហើយភ្លាមភ្លាមជាមួយនឹងការវាយដេញឡក់លើ set ភ្លាមភ្លាមយ៉ាងណាមិញជាមួយនឹង Spider ក៏មិនដល់ trade បានមួយខៀ2ខៀមកវិញដែរមួយក៏យ៉ាងណាជាមួយនឹង King A នេះសាប់ដៃទេកឡឬមិនកឡមិនតាមនោះទេតែ Spider ឲ្យទៅរួចរួចជាមួយនឹងការចាប់គប់ខ្មោចកញ្ចំអត់វាយទេដកថយបានសម្រេចអ្នកចំណេញជាងគេនៅខាងលើបាន T1 ទៅនៅ Hub Lane បន្តទៀតដូចគ្នា2 line បាទចឹងហ្គេមនេះមកចំណេញបានថយបានផផបប៉ុន្តែបាត់បង់តា Cypher មួយដូចជាបញ្ហាសម្រាប់គាត់ដល់បាត់បង់ជាមួយនឹង King Area បានរឿងធំ Yes yes ព្រោះដោយសារតែ KDA របស់ King Area ឥឡូវគឺ5-0បាត់ទៅហើយ យ៉ាប់យ៉ៃណា King Airy បាទយ៉ាប់យ៉ៃអេអាយ៉ាយ៉ា រត់អត់តណា គេតែងគេតែងមួយមួយចិត្តកូនប្រុស VR the gang យឺតពេកគាត់ hero យឺតពេក បាទ គេចុច ultimate បុក speed រត់ប្រយឯងរត់ទៅក្រោយគេ ជុំ បាទ បាទ ហ្គេម ចឹង Go Rank King តបាន រេមានអារម្មណ៍ថា King Area នៅពេលដែល Experience Land មកអីយ៉ាគប់ខ្មាច់ចំទៅលើ set អត់បញ្ហាទេមានការ bet តែប៉ុណ្ណោះភ្លាមៗណាអឺបើយើងចំណាំមើលបងការ Team Max នៅពេលដែលមម King Area Experience Land ណា game team គាត់ស្រួលលេងមក Experience Land ដែលមមបើពីមុនយើងអាចនិយាយថាគាត់រៀងអឺរៀងក្រោមកម្រិតក្រោមគេតិចសម្រាប់ team គាត់តែមានអារម្មណ៍ថាមួយរយៈក្រោយគឺ King Area គាត់រៀង ចំកាលមុនណាគេ Experience Land គាត់ណា King Area ហ្នឹង អេមុនមួយទៀត អូ season មុនមែន អឺអា season 6 អឺ season 6នេះអឺហ្វីលីពីន អូ អឺ ដល់ Renzio អឺ Renzio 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 បាទ Renzio ហ្នឹងស៊ីដាច់ roll boom ដាច់ roll sir baby ហ្នឹងបាន sir baby ឡើងធ្វើ coach ឆាប់ អមពេក តឡាន់មនុស្សខុសគ្នា បាទតែខាងលើជាមួយនឹងការ solo kill យកតាមដងជាមួយនឹង Saxu អាយ៉ាមិនអាម៉ាចឹងនៅក្នុង T2 turret ក៏មាន damage reduction Spider អាចនឹងមានការ bet ទេជាមួយនឹង Bimo កុំខ្មោចបញ្ចំដូចគ្នាតែមកហើយជាមួយនឹងការជីចានពីរតង់ដេញចាប់គេ Bimo ដកថយវិញតែថថក៏កើតអត់មាន retreat ទេពី Saxu ចាំមើលជាមួយនឹងការ hold មួយនេះទៅជាងណាផងដែរភ្លាមភ្លាមជាមួយនឹង King Eric លោតដំលោតដំអាយ៉ា King Eric គេ make play អាម៉េចអាម៉ាចេះជាមួយនឹង King Eric តែ stir damage ខ្លាំងមែនតើជាមួយនឹង Silent អត់មាន damage វាយនោះទេភ្លាមភ្លាម Cypher ហូរឈាមដូចទឹកយកតាមដងអញបាទតែកុំភ្លេចណោះជាមួយនឹង Live កំពុងតែវាយថថទេជាមួយនឹង Live វាយថថជាមួយមើលជាមួយនឹងការ reset ថថមួយដូចគ្នាផងដែរអាចនឹងវាយ team fight 4ទៅ5ដែរឬមួយក៏យ៉ាងណាជាមួយនឹង Live មកបើពីបាល់កង់កងតែថថម្នេះដូចជា free ទៅលើសមាជិករបស់ Wing Esport បារៃអញ ចំឡាយអត់គួរណាអឺគាត់ឈរនៅហ្នឹងណាគាត់ត្រូវយកបាន T1 នៅខាងក្រោម សំខាន់ Cypher មួយតង់មិញក៏ទៅធ្វើអឺ Cypher មួយ King Eric មិញទៅធ្វើស្អីគេនៅនៅ mid lane ហ្នឹង ចាំឆុំចាំឆុំមកត្រូវ ចេញចំទៅវាយគេក៏តែគេអត់ហ៊ានវាយហ្នឹង ច្រាមច្រំជន់ចាន់ជ្រក់ ចេញចំចេញចំជន់ឆានជ្រក់ផ្ទាំងអាយ៉ាភ្លាមភ្លាមជាមួយនឹង K តែអីយ៉ាអស់ចំណាយ flicker គេដេញវាយយកតាមនៅជាមួយនឹង process ទៅណាជាមួយនឹងការជីចាន់តែឡាយតតយកតតយកយកតាមនៅតែដូចតែបាននិយាយជាមួយ Bruno នេះមិនងាយតតទៅលើ Baxia ប៉ុន្មានទេបាទណោះមើលជាមួយនឹង Jungler តូ Jungler ផផបមួយស្មើយកតាមនៅជាមួយនឹងការវាយ Spider អាយ៉ា Spider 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 Retreat ជាមួយនឹងការដកថយយកតាមដងជុំ Spider ដូចកាចហ្មង ថយវាយទៀត ហូ stun យកហ្មងជុំអាយ៉ាសាក់ស៊ូបាទសាក់ស៊ូ Spider មិនណយដូចគ្នាសម្រាប់ Jungler ទាំងពីរនេះបាទភ្លាមភ្លាមជាមួយនឹងហ្គេមមួយនេះ7នាទី50វិជាមួយនឹងការនាំមុខ 2K 6តែប៉ុណ្ណោះបាទដូចជាមិនច្រើនអីណាណាទេអាស្រ័យទៅលើ Silent K ដែរចាំមើលមើលតើហ្គេមនេះគាត់អាច carry ហ្គេមបានដែរឬមួយក៏យ៉ាងណាព្រោះថាហ្គេមនេះតិចទៀតគាត់សប្បាយគប់សប្បាយគប់យកមកបាទសប្បាយគប់ បាទចឹងជាមួយនឹងហ្គេមនេះ8នាទី goal lead 2K កន្លះផងដែរបាទពីសមាជិករបស់ team Max កំពុងតែគ្របដណ្ដប់បានប្រហែលជាពាក់កណ្ដាល map ដូចគ្នាបាទកន្លះពាក់កណ្ដាល ហ្គេមហ្គេមនេះចាំខ្ញុំខ្ញុំចង់ដឹងថា line នៅពេលដែលចេញហើយគាត់អាចលួចជាមួយនឹងអឺ Demon Hunter មួយអត់ Demon Hunter បាទមក ពូហ្គេមនេះ ទៅកាន់សិន ហ្នឹងហើយយល់យល់យល់តែចង់និយាយថាអឺអឺកុំពាក់ Wine Talker លួចមួយ Demon Hunter យកមក ហេពេលអាហ្នឹងបានស្រួលហើយពេលអាហ្នឹងបានទាត់រៀង យេអញ្ចឹង បូក អញ្ចឹង គ្រិតយកហ្មង ហ្នឹងហើយយល់យល់តែគ្រាន់ថាចង់ យក ដឹងថាគាត់ តែ crit ទេ លួចអត់ចង់ដឹងថាគាត់ ព្រោះ លួចអត់ Baxia ដូចយើងមិនមែនឈាមច្រើនទេ អេតែអឺតោះមកគេពាក់ជាមួយនឹងនេះហ៎អឺ Twilight Armor តិចទៀតគេចេញ Twilight Armor ហើយលួច Twilight មួយមក តែដោយសារតែ Bruno មានហាក់ claw ដែរ ហ្នឹង និយាយទៅ Bruno គេ focus យក critical ហើយ ហ្នឹង បាទចឹងចាំមើលមើលតើគាត់អាចនឹងមានការច្នៃ item ដែរឬមួយក៏យ៉ាងណាពី live ណាព្រោះថាប្រភេទ hero នេះបើសិនដល់ late game គាត់ទៅទៅលើ Baxia មែនភ្លាមៗជាមួយនឹងវិញចុច cancel មកហើយដេញយកតាមនោះជាមួយនឹង King Airy ដឹង map ហើយជាមួយនឹង live ចុច Purify ចូលក្នុង turret យកតាមនោះជាមួយនឹងការ map play ដេញវាយ live អីយ៉ា K តែហាក់ដូចជាបាគេវាយមកវិញយកតាមម្ដងជាមួយសមាជិករបស់ team សាស៊ូតាយកសាក្បាលអាយមមកជាមួយនឹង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 ពេរ៉ូខ្សាច់ខ្ទីទៅខ្សំលេងជាមួយនឹង Lazo Flicker អាយយជាមួយនឹងការបែតទេពី live ចុច Purify មួយធ្វើឲ្យអូប position ទាំងអស់យកតាមដល់ពី Wing Esport មិញកំហុសរបស់ King Harry ដែរ Yes អត់ពាំងឲ្យគ្នានេះរត់ចោលយកមក បាទ រត់ចោលយក អូ មក my god មកបែតដាក់ឲ្យពី hero នេះដើម្បីផ្ដាច់ជាមួយនឹងសមាជិករបស់ខាង team Wing បាទ Esport អត់ទេ KF គឺ តែ ល្អមែនទែន តែបើបើបើខ្ញុំឆ្ងល់មិញមិញហ្មងខ្ញុំឆ្ងល់ជាងគេទៅលើ K តែងយកហ្មងនេះខ្ញុំដាក់សញ្ញាសួរយកមកព្រោះថាមិញមិញ live គាត់ចុច purify រត់ទៅក្នុង turret បាត់ហើយចឹងបើសិនជាអាចគាត់ save ជាមួយនឹង ulti ដើម្បី cover គ្នាពីខាងក្រោយអាចជាជំរើសល្អសម្រាប់គាត់ជាង គាត់ចង់ផ្ដាច់ពេក បាទដល់ពេលចង់ផ្ដាច់ពេកគេចុច purify ឡើយឥឡូវគុំខ្មៅចំលើ set គ្រាន់តែជាការតេស្តឈាមតែប៉ុណ្ណោះនៅពេលដែលគាត់គប់ដាក់ដាក់ចង់វាយទៅលើ live តែគេនៅក្នុង T1 turret ដល់ចឹងគ្នាគាត់មិនចូលគ្នាគាត់អត់ហ៊ានចូលធ្វើឲ្យ over គាត់អត់មាន skill ដើម្បី cover គ្នាមកសាក់ស៊ូមកពីក្រោយមិញយើងឃើញហើយសាក់ស៊ូមកពីក្រោយមិញរំទៅលើ silent K រំតែ3តង់ ហ្នឹង បាទរំតែ3តង់ដាក់ មិនតែចេះ បើ បើយើង យើងជើងគ្នាឡើង បើយើងអាចនិយាយថាបានជាមួយនឹង K តែងគាត់ ធ្វើមិនហ្នឹងធ្វើជាប់ stun ហើយគ្រាន់ថា damage ជាមួយនឹងការវាយចេញពីការីវារៀងខ្លីពេក បាទវារៀងខ្លី ហ្នឹងហើយអូយយ៉ាងហ្នឹងវារៀងស្ទើក្នុងការផ្ដាច់ជាមួយនឹង live បាទ ហ្នឹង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 ហ្គេមកំពុងតែស្មារតីទៀតណាបងកាហ្គេមស្មារតីតាំងពីនេះ early មកមានលិតអីច្រើនទេតែមួយឡតធ្វើឲ្យគេគ្របទៀតយកហ្មងដូចហ្គេមទី3មិញអញ្ចឹងមួយឡតគេអែនយកហ្មងបាទអាម៉េចអាម៉ាចេះឥឡូវចាំមើលមើល Wing Esport អាចនឹង defend game មួយនេះបានដែរឬមួយក៏យ៉ាងណាត្រឹមតែ lot ទី1ទេ lot នេះគេហៅថា lot ផុយជែកភ្លាមភ្លាម Demon Hunter ក៏ចូលខ្លួនដែរ Mac Play យកតាមដល់ជាមួយនឹង K តាំងចាប់ជាប់បាត់ហើយជាមួយនឹង Bimo អាចនឹង start team fight យកតាមដល់អត់មានអ្នក lot ជាមួយ Silent តែងាយមើលជាមួយ Saxo បានមក kill ទៅលើ Denzo មកវិញដូចគ្នាបានដែរតែកុំភ្លេច teammate របស់ Silent អូយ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  teammate របស់ Light ក៏ឈឺដូចគ្នាបានដែរ2ដូនឹង3តែប៉ុណ្ណោះអាយ៉ា3 2ភ្លាមលៀងចាំមើលមើលសល់ Spider សល់ K តាំងតែសមាជិករបស់ Team Max សល់ជាមួយនឹង Light ដែរជាមួយនឹង Hack Claw របស់គាត់ទាត់ឡើងឈាមកងកងយកតាមដល់ជាមួយនឹង10 stack បាទភ្លាមលៀមចង់អែនចង់អែនចង់អែនជាមួយកយ៉ាងណាសាក់ស៊ូមួយទល់ស្មើជាមួយ Spider អត់ទេព្យាមដកថយវិញជាមួយនឹងការទាត់ផ្ទះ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 ឡើយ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 អូយមួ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 យលើកដៃកន្លែងចិត្តកូនប្រុស VR ទៅហ្គេងមួយមួយសិនមួយមួយសិនជាមួយនឹងការ spawn មកតពេលនេះពីសមាជិករបស់ Wing Esport អាយ៉ាអាយ៉ាក្រុមការងារកុំតន់កុំតន់ដកអូមួយមួយសិនមួយមួយសិនមួយមួយសិន អត់ត នៅតថ្លៃនៅតថ្លៃនៅតថ្លៃ គេកាត់តណាគេកាត់តឡើយហ្នឹងគាត់នៅជ្រិញជ្រុំមួយទៀត គាត់ចង់គាត់ចង់អែនឡើយហ្នឹងចង់យក T3 នៅខាងផ្លូវតឡែន បាទបើយក T3 បានបើ N ដូចបាទ N តិចដែរ4 5 មែនរងចាំឡតណាតែបើសិនជាឲ្យបល័យដល់ឡតនេះគឺបដាំងខេតេងគាត់មាន flicker វិញណា ដឹងហើយ អញ្ចឹងនៅពេលដែលខេតេងមាន flicker គឺហានិភ័យធំ អាយ៉ាចង់អែនចង់អែនអេ5ស្មើ5ស្មើ Spider កាន់មក5ស្មើអាយ៉ាចាំមើលមើលជាមួយនឹងឡាយចង់តតផ្ទះដល់ឬមួយក៏យ៉ាងណាមីញៀនក៏គេមិនឲ្យចូលដែរភ្លាមភ្លាមមានការរះ clear យកតាមដងពីសមាជិករបស់ Wing Esport អាយ៉ាសាក់ស៊ូឈូមួយឈូពីរ perfect បែនីងនុងនុងនីងនីងនុងនុងនឹងដេញវាយតែយ៉ាងណាវិញជាមួយនឹងខេតាំងខាងក្រោមគេវាយបាក់ថ្មិញខ្ទេចលើខេតាំងខេតាំងឥឡូវមិនមែនជាខេតាំងតែងទេជាខេតាំងជាមួយនឹងសាំងវិចតតយកតាមដងជាមួយនឹងឡាយឡាយឡាយខ្វល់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 ហើយតតខ្ទេចតតស៊ីជាមួយនឹង Pro ឡាយយកតាមដងជាមួយនឹង Pro ខ្លួនឯង vibe out ជាមួយនឹងជ័យជំនះ is over កៅអីឡើងទៅ MPL ខេរដូវកាលទី8បានទៅលើ Team ស្វាគមន៍ត្រឡប់មកវិញ Team 3មកកាន់ MPL ខេខ្លួនឯងអាយយ អីអីអីយ៉ាអីយ៉ាយ៉ានេះដដាងស្លាមែន អត់ទេ ឬក៏ត្រី